ខ្ញុំបានមកចូលរួមវគ្គសិក្សានេះដោយសារចង់ស្វែងយល់បន្ថែមពីស្អីទៅជាយន្តការ One Health ហើយហេតុអ្វីក៏បានជាគេលើកយន្តការនេះមកបង្ហាញទៅការធ្វើជា Seminar ឬក៏ធ្វើជា Workshop នៅប្រទេសកម្ពុជាយើងសម្រាប់ខ្ញុំប៉ុន្មានថ្ងៃដែលខ្ញុំបានមកចូលរួមនៅវគ្គសិក្សានេះគឺយើងឃើញថាមានការផ្ដោតជាច្រើនទៅលើតកតងទៅនឹងជំងឺដែលឆ្លងពីសត្វមកមនុស្សហើយផលប៉ះពាល់ដែលអាចកើតមានឡើងលើការប្រកបមុខរបររបស់ប្រជាពលរដ្ឋដូចជាជំងឺប្រសាទបាក់សៃជំងឺឆ្កែឆ្កួតជំងឺឆ្កួតជ្រូកដែលកើតមានលើសត្វធាតុដែលយើងចិញ្ចឹមដើម្បីបរិភោគជាអាហារនោះក៏ដូចជាមេរោគនិងជំងឺផ្សេងទៀតដែលអាចកើតឡើងនៅបរិស្ថានជុំវិញយើងដែលយើងមិនដឹងពីដំបូងមកអត់បានដឹងថា One Health ហ្នឹងគម្រោងហ្នឹងមានន័យធម្មជាហើយមូលហេតុដែលចូលរួមជាមួយនឹង One Health ហ្នឹងគឺដើម្បីចង់ដឹងថាគម្រោង One Health ហ្នឹងធ្វើទៅលើរឿងអីគេហើយអ្វីដែលសំខាន់ទៀតហ្នឹងដោយសារតែបានអានលក្ខណិកៈរបស់គេដែរគឺគេបដោតជាមួយនឹងអ្នកសារព័ត៌មានអញ្ចឹងអ្វីដែលសំខាន់ដែលក្នុងនាមជាអ្នកសារព័ត៌មានអាជីពម្នាក់ហើយយើងអាចនៅតែជាលក្ខណៈប្រពៃណីឯងយើងត្រូវដឹងហើយយើងត្រូវដើរឲ្យទាន់សម័យផងដែរអញ្ចឹងហើយក៏ចាប់អារម្មណ៍ថា Media for One Health ហ្នឹងអីគេហើយហេតុអីបានគេផ្ដល់មកឲ្យអ្នកកសែតអញ្ចឹងក្នុងនាមយើងជាអ្នកកសែតយើងត្រូវតែឆ្លៀសវៃហើយយើងត្រូវតែស្វះស្វែងរកឱកាសបែបហ្នឹងដើម្បីមករៀនសូត្របន្ថែមពង្រឹងសមត្ថភាពជាអ្នកសារព័ត៌មានយើងអញ្ចឹងណាហើយជាពិសេសសង្កេតឃើញថាគេមាននាំយកខ្សែអិនទីជាច្រើនដើម្បីយកមកបញ្យលយើងយើងដឹងស្រាប់ហើយអ្នកកសែតគឺមានន័យថាយើងដឹងច្រើនក៏ប៉ុន្តែយើងមិនមែន expert រាល់ជំនាញទាំងអស់ទេអញ្ចឹងយើងត្រូវការជំនួយពីអ្នកវិទ្យាសាស្ត្រពីខ្សែអិនទីដើម្បីឲ្យគាត់មកបញ្យលយើងយើងឃើញថាយើងជាអ្នកសារព័ត៌មានយើងសរសេរព័ត៌មានរាល់ថ្ងៃយើងក៏សរសេរពាក់ព័ន្ធជាមួយវិធានការសុខភាពដែរប៉ុន្តែយើងនៅតែខ្វះចំណេះដឹងចោះតម្រមប្រជាពលរដ្ឋទូទៅធម្មតាទៀតអញ្ចឹងខ្ញុំគិតថាបើសិនជាមានវគ្គប្រដៅបែបហ្នឹងជាពិសេសផ្ដោតទៅលើសុខភាពតែមួយទៅដល់សាធារណជនបន្ថែមទៀតឲ្យកាន់តែទូលំទូលាយក៏ដូចជានៅតាមសាលាទៀតអាហ្នឹងហាក់តែប្រសើរឡើងបន្ទាប់ពីវគ្គបណ្ដុះបណ្ដាលនេះចប់ខ្ញុំមានគម្រោងថានឹងផលិតនៅព័ត៌មានដល់មានសារៈសំខាន់បំផុតទៅដល់ពលរដ្ឋដើម្បីឲ្យគាត់ស្វែងយល់ដឹងអំពីបញ្ហាប្រឈមជាពិសេសជំងឺឆ្លងហើយនឹងបញ្ហាទាំងឡាយណាដែលធ្វើទៅបង្កឲ្យមានការប៉ះពាល់ទៅដល់សុខភាពមនុស្សហើយនឹងប៉ះពាល់ទៅដល់បរិស្ថានរស់នៅរបស់យើងហើយត្រូវឲ្យគាត់មានការយល់ដឹងនិងធ្វើការផ្លាស់ប្ដូរនៅឥរិយាបថរបស់គាត់ឡើងវិញក៏ដូចជាជំរុញទៅដល់ដៃគូដែលពាក់ព័ន្ធទាំងអស់ធ្វើការសហការនិងជួយជ្រោមជ្រែងលើកកម្ពស់សុខភាពទាំងអស់គ្នា